ក្រុមប្រឹក្សាធម្មនុញ្ញសំណុំរឿងលេខ 233 ក្រោយពីបានស្ដាប់ប្របាយការណ៍របស់សមាជិករាយការណ៍ក្រោយពីបានពិភាក្សាត្រឹមត្រូវតាមផ្លូវច្បាប់ហើយយល់ឃើញថាពាក្យបណ្ដឹងចុះថ្ងៃទី 17 វេលាម៉ោង 15:30 នាទីគឺស្ថិតក្នុងរយៈពេល អាចទទួលយកពាក្យបណ្ដឹងខាងលើមកពិនិត្យបានយល់ឃើញថាពាក្យបណ្ដឹងរបស់អាយ៉ាដាមជាពូចបណ្ដឹងតវ៉ានឹងលទ្ធផលជាបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 5ក៏ដូចជាការឆ្លើយបំភ្លឺចំពោះមុខក្រុមទី 2នៃក្រុមប្រឹក្សាធម្មនុញ្ញគឺទាមទារឲ្យបដិសេធលទ្ធផលនៃការបោះឆ្នោតនៅមណ្ឌលខេត្តកំពតទាំងមូលទាមទារឲ្យផ្ទៀងផ្ទាត់ឡើងវិញ នៅទម្រង់11:02នឹងទម្រង់11:04ក្នុងកិច្ចការតូលទាំងខេត្តកំពតដើមបណ្ដឹងបានសង្កត់ធ្ងន់លើចំណុចសំខាន់ពីរគឺមួយការបាត់ឈ្មោះប្រជាពលរដ្ឋពីបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ 2002និង 2ការមានអ្នកបោះឆ្នោតជំនួសយល់ឃើញថានៅពេលឆ្លៃបំភ្លឺចំពោះមុខក្រុមទី 2នៃក្រុមប្រឹក្សាធម្មនុញ្ញអាយ៉ាដាមម៉ៅសុភិរិទ្ធ តំណាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតភ្ជាប់ដោយសារណាការពីចំនួន 3 តំបបានបញ្ជាក់ថាការប្តឹងតវ៉ាការបាត់ឈ្មោះបោះឆ្នោតត្រូវធ្វើឡើងក្នុងដំណាក់កាលពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតប្រចាំឆ្នាំការមានអ្នកមកបោះឆ្នោតចំនួនអាយ៉ាដាមជាពូចពុំបានផ្ដល់ភស្តុតាងជាក់លាក់ដែលអាចបញ្ជាក់ថាអ្នកមកបោះឆ្នោតចំនួននោះ ទៅបោះឆ្នោតនៅការិយាល័យណាមួយដែលអាចឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតពិនិត្យនិងវាយតម្លៃលើលទ្ធផលប៉ះពាល់បានឡើយដើមបណ្ដឹងមិនបានបញ្ជាក់ពីភាពមិនប្រក្រតីរបស់គណៈកម្មការឬសមាជិកគណៈកម្មការដែលធ្វើខុសពីកាលបរិច្ឆេទដែលធ្វើខុសពីកន្លែងដែលមានការប្រព្រឹត្តខុសពីឈ្មោះនិងអាសយដ្ឋាននៃសាកសីព្រមទាំងឯកសារឬភស្តុតាងដទៃទៀត ដោយមានចែងក្នុងមេត្រា 119 នៃច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រទេតំណាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានធ្វើការប្រៀបធៀបពាក្យបណ្ដឹងនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងពាក្យបណ្ដឹងនៅក្រុមប្រឹក្សាធម្មនុញ្ញដើមបណ្ដឹងបានបន្ថែមលើសមួយចំណុចគឺការទៀមទាឲ្យផ្ទៀងផ្ទាត់ឡើងវិញនៅទម្រង់ 114នៅក្នុងកិច្ចចប់សវត្ថភាពកទូទាំងខេត្តកំពតយល់ឃើញថាការប្តឹងតវ៉ាពីការបាត់ឈ្មោះត្រូវធ្វើឡើងក្នុងដំណាក់កាលពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតបានចាប់ធ្វើពីថ្ងៃទី 1 ខែកញ្ញាឆ្នាំ 2002គឺធ្វើមុន 1 ខែដែលមានចែងក្នុងប្រតិទិនរបស់គណៈកម្មាធិការជាតិ រៀបចំការបោះឆ្នោតចុះថ្ងៃទី 4 ខែកក្កដាឆ្នាំ 2002ស្របតាមបទបញ្ញត្តិនៃមាត្រា 45នៃច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងច្បាប់ស្ដីពីវិសោធនកម្មនៃច្បាប់នេះបណ្ដឹងតវ៉ាឬជំទាស់នឹងការបាត់ឈ្មោះលុបឈ្មោះនិងការចុះឈ្មោះបោះឆ្នោតបានផុតអាជ្ញាយុគាលហើយតាមច្បាប់បញ្ជីឈ្មោះបោះឆ្នោត ដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានផ្ដល់សុពលភាពចាប់ពីថ្ងៃទី 31 ខែធ្នូឆ្នាំ 2012 គឺជាបញ្ជីឈ្មោះបោះឆ្នោត
ផ្លូវការត្រូវយកមកប្រើនៅមុនពេលបោះឆ្នោតកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2013ខែកក្កដាឆ្នាំ2013យល់ឃើញថាការមានប្រជាប្រដ្ឋជាច្រើនត្រូវគេបោះឆ្នោតចំនួននៅថ្ងៃបោះឆ្នោតដើមបណ្ដឹងពំបានបង្ហាញផុសតាំងច្បាស់លាស់ដែលបញ្ជាក់ថាអ្នកបោះឆ្នោតចំនួននោះនៅការិយាល័យលេខប៉ុន្មានចំនួនប៉ុន្មានអ្នកនិងឈ្មោះណាខ្លះឡើយ យល់ឃើញថាដើមបណ្ដឹងមិនបានបញ្ជាក់ពីភាពមិនប្រក្រតីរបស់គណៈកម្មការឬសមាជិកគណៈកម្មការដែលធ្វើខុសពីកាលបរិច្ឆេទដែលធ្វើខុសពីកន្លែងដែលមានការប្រព្រឹត្តខុសពីឈ្មោះនិងអាសយដ្ឋាននៃសាស័យព្រមទាំងឯកសារឬភស្តុតាងដទៃទៀតដូចមានចែងក្នុងបទបញ្ញត្តិនៃមាត្រា114នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រទី យល់ឃើញថានៅមណ្ឌលខេត្តកំពតសរុបមាន648ការិយាល័យការបោះឆ្នោតពុំមានអំពើហិង្សានិងពុំមានចលាចលវឹកវរទេប្រជាពលរដ្ឋបានទៅបោះឆ្នោតដោយសម្ងាត់និងដោយសេរីដែលមានអត្រា 83 ម្ភៃ9 13កោចបចុះថ្ងៃទី16ខែសីហាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានលក្ខណៈត្រឹមត្រូវតាមផ្លូវច្បាប់សម្រេចមាត្រា1ទទួលពាក្យបណ្ដឹងរបស់អាយដាមជាពូចចុះថ្ងៃទី17ខែសីហាឆ្នាំ2013ទុកជាត្រឹមត្រូវតាមទម្រង់ច្បាប់ប៉ុន្តែបដិសេធចោល ដោយខុសនិងគតិច្បាប់មាត្រា2ដំកល់លិខិតលេខ813ម្ភៃ9 13កោចបចុះថ្ងៃទី16ខែសីហាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទុកជាបានការពេញទាំងមូលមាត្រា3សេចក្តីសម្រេចនេះធ្វើនៅរាជធានីភ្នំពេញថ្ងៃទី1ខែកញ្ញាឆ្នាំ2013ក្នុងកិច្ចប្រជុំពេញអង្គនៃក្រុមប្រឹក្សាធម្មនុញ្ញជាសេចក្តីសម្រេចស្ថាពរបិទផ្លូវតវ៉ាហើយមានអនុភាពអនុវត្តទៅលើអំណាចទាំងអស់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងត្រូវចុះផ្សាយក្នុងរាជកិច្ចរាជធានីភ្នំពេញថ្ងៃទី1ខែកញ្ញាឆ្នាំ2013ក្រុមប្រឹក្សាធម្មនុញ្ញប្រធានហត្ថលេខានិងត្រាឯកសំអល់